បាទសួស្តីបងប្អូនមានអំភ្លីមកទឹកថៃមុខក្រោនបាទនៅស្អាតស្អាតសុភាពវានៅស្អាតបងប្អូនណាបាទសំណុំដើមអានេះកម្លាំងវា 3000 វ៉ាត់ណាប៉ុន្តែដុំភ្លើងវាធំហ៎បងប្អូនបាទដុំភ្លើងវា 3600 VA អញ្ចឹងគឺវាដាក់ដុំភ្លើងធំធំល្អអញ្ចឹងកម្លាំងកាន់តែខ្លាំងណាភ្លើង6063ទៀតភ្លើងខ្ពស់ដុំធំណាបាទកងដង6ក្រុមមីក្រូ100វ៉ុលក្របត្រង់ស្ទើវិញនេះគឺ56ក្របបងប្អូនអាចវាយក100លក្ខណៈអាជីពអីវាយបាន4ក្របពេញកម្លាំងសល់បបោបើសិនបងប្អូនលេងលក្ខណៈគ្រួសារឯងក105 4ក្របមកឆ្ងាញ់បងប្អូនណាបាទអានេះយើងវាយ direct ចាក់នឹងទូរស័ព្ទតែម្ដងបាទបងប្អូនត្រូវការអាចតាក់ទងបានថ្លៃវា350ទេបងប្អូនណាបាទស្អាតស្អាតមែនតើណាបាទឃើញហើយពេញចិត្តមក